ហៅបងជំរាបសួរសុខសប្បាយបងសុខសប្បាយបងលើថាបងប្រសាឆាក់លីនឹងសុខភាពបងល្អប្រសាជាងមុនទេបងមើលឲ្យតាំងញ៉ាំអាឆាក់លីគឺមានសុខភាពប្រសាជាងមុនព្រោះអីយើងឡើង memory អីគឺយើងបានឡើងយើងយកពីអីយើងមិនអាចចាំបានហើយយើងអាចចាំបានអូហើយនៅពេលកលាក់ដៃកលាក់ជើងយើងអាចរឹងដល់វារឹងចាអាចមុខបានហើយយើងមុខបានកម្លាំងយើងដើមយើងតបពីចេញមកធ្វើការយើងមិនអាចធ្វើអីបានតបធ្វើការហើយធ្វើបានហើយយើងមានកម្រោមទៅស្អែកយើងចង់ទៅណាក៏យើងអាចមានកម្លាំងទៅបានចាឲ្យចប់បងភាសាឆាក់លីនឹងក្នុងអស់រយៈពេលប្រហែលខែមកអីបងឡើងនឹងវា7ខែប៉ុន្តែវាផលិតផលនឹងដែលយើងញ៉ាំចំនួនដល់ញ៉ាំ10ថ្ងៃយើងអាចមានប្រសិទ្ធភាពវាដល់ល្អហើយដល់7ខែចាឲ្យចុះថាពីមុនជើងបងដើរបានដើរបានយូរហើយបងឲ្យចុះឥឡូវមិនដែរជើងបងខនបាក់ជើងមុនអូគួយវាបានដល់មកនេះវាយើងគួយទៅឈឺអានេះអូគួយឈឺបងអាកាត់យើងក៏ឈឺដែរចាបាទបាទឥឡូវអស់ឥឡូវលែងឈឺហើយឡើងបានហើយអាចធ្វើអីចាហើយជួបបងចង់ផ្ដាំផ្ញើទៅឲ្យបងប្អូនទាំងអស់គ្នាយ៉ាងម៉េចដែរអូខេអឺគឺឆាក់នេះគឺជារបស់ធម្មជាតិមួយដែលមាន100ឆ្នាំមកហើយដល់ចឹងបងប្អូនត្រូវការតែត្រូវតាមរយៈgetting that fairly information from her ហើយរបស់ហ្នឹងវាជួយដល់សុខភាពយើងនិងវាបាទយើងមកវិញទៅកៅវិញយើងឡើងវាជាធម្មតាឯកទេសដែលយើងញ៉ាំទៅវាមានពីបាទយើងមិនតែនៅពេលដែលយើងញ៉ាំឆាគ្រីទៅវាជួយបោកស្អាតបោះចាហើយយើងនឹងមិនដកកោសិកាថ្មីចានេះជាឆាគ្រីជារបស់ប៉ិតឬក៏របស់ដូចលឺតែគេថារបស់វាមិនល្អឬក៏បងញ៉ាំទៅបងប្រសើរសុខភាពល្អច្រើនជាងមុនចាអញ្ចឹងខ្ញុំសូមអរគុណបងហើយបងអរគុណច្រើនបងជំរាបលាអរគុណបានแชร์